មកហើយមើលឃើញហើយខ្ញុំបាទកលេចមកខាងស្ដាំដៃđóឃើញគូទី17គឺទី2សម្រាប់ទូកខ្នាតវែងខ្សែទឹកខាងក្នុងទូកពាក់ផ្លាកលេខ071អន្ទង់សមានជ័យបារមីលោកតាឯកមកពីពីមតាឯកពីមញ្ញាអង្គអរិយខ្សាត់បងប្អូនអរិយខ្សាត់អើយតាមដានទស្សនាខ្សែទឹកខាងក្រៅទូកពាក់ផ្លាកលេខ052វិសុទ្ធគង្គានាវាសែនជ័យបារមីវត្តទឹកថ្លាបាទទឹកថ្លាសែនសុកពេញគាត់មកពីរាជធានីភ្នំពេញចាំមើលមើលតើយ៉ាងម៉េចទៅហើយរាជធានីភ្នំពេញនិងអរិយខ្សាត់ក្រុងដូចគ្នាក្រុងភ្នំពេញនិងក្រុងអរិយខ្សាត់ប៉ះគ្នាហើយអន្ទង់សជាមួយនឹងវិសុទ្ធបាទអន្ទង់សជាមួយនឹងវិសុទ្ធបាទអន្ទង់សមានឯកសណ្ឋានពណ៌លឿងល្អដោយចុងចវាពណ៌សចំណែកឯវិសុទ្ធឯនោះវិញដែលស្ថិតនៅខ្សែទឹកខាងក្រៅមានឯកសណ្ឋានពណ៌ផ្ទៃមេឃបាទវែងល្អណាស់ចលនាកយគុណឲ្យចាប់អារម្មណ៍យកតែមែនទែនបាទឃើញថាមើលប្រឆិតទេសូមអធិស្ឋានពីអង្គពិធីខ្សែទឹកក្នុងបាទដូចជាមានព្រៀបបន្តិចហើយអន្ទង់សបាទអន្ទង់សកំពុងតែមានព្រៀបបន្តិចបន្តួចទេក៏ប៉ុន្តែមិនដឹងថាយ៉ាងណាយ៉ាងណីទេព្រោះអីនៅសល់ជាង100ម៉ែត្រឯនោះ អ្នកអន្ទង់សនេះល្អណាស់អ្នកអន្ទង់សនេះខ្ញុំស្គាល់ចំណុះខ្លះៗដែរណាអ្នកអន្ទង់សនេះអ្នកនៅគេនៅខាងព្រៃក្មេង អូ បាទមានមួយចំនួនឥឡូវនេះទូកមិនមកប៉ុន្តែចំណុះមក អូដាច់ ឥឡូវដាច់បាត់ហើយ ដាច់ហើយអន្ទង់សអើយលឿនមែនទែនហើយវិសុទ្ធនោះក៏លឿនដែរ បាទ វិសុទ្ធ សេងលៀងបងស្គាល់បងប្អូនស្គាល់តែសេងលៀងអ្នកពជាក្បាលទូកណាបងប្អូនដឹងបាទញ៉ាច់ខ្ញុំប្រាប់ឯណាបាទឥឡូវនេះ បាទបានពីរគូហើយ បាទពីរគូហើយ ទូកវែង